សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃ។បាទសូមគោរពនឹងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាគណៈពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដានព័ត៌មានមួយចំនួនដែលព័ត៌មានទី1នេះក្រោមចំណងជើងថាអុកញ៉ាស្រីចន្ទថនពលពាកសរសើរយ៉ាងមានន័យក្រោយពេលឃើញបទ Time to Ride របស់វណ្ណដានិងលោកតាគង់ណៃមានចូលមើលជាង100លានដងស្របពេល MV Time to Ride ទទួលបានការទស្សនាកើនឡើងដល់ទៅជាង100លានដងហើយនោះ MV បទចម្រៀងតារាចម្រៀងរ៉េបវណ្ណដាព្រមទាំងព្រឹទ្ធាចារ្យគង់ណៃក៏កំពុងទទួលបានការចូលរួមអបអរសាទរយ៉ាងខ្លាំងពីសំណាក់មហាជនគ្រប់ស្រទាប់វណ្ណៈក្នុងនោះក្រុមអ្នកផលិត MV Time to Ride ក៏ត្រូវបានមហាជនស្ងោចសរសើរអំពីការប្រឹងប្រែងរបស់ពួកគាត់ផងដែរស្របពេលកំពុងមានការលើកឡើងជាហោហែនៃសមិទ្ធផលដ៏ល្អនៃ MV Time to Ride របស់តារាចម្រៀងរ៉េបវណ្ណដាព្រមទាំងព្រឹទ្ធាចារ្យលោកគង់ណៃហើយនោះបើយើងក៏លេខទៅមើលអុកញ៉ាស្រីចន្ទថនក៏ចូលរួមអបអរសាទរនិងបង្ហាញនូវអារម្មណ៍ចេញពីចិត្តថា MV Time to Ride ប្រៀបដូចជាកញ្ចក់ឆ្លុះបញ្ចាំងអំពីការអភិរក្សនិងអភិវឌ្ឍលើកដំកើងមរតកជាតិអុកញ៉ាស្រីចន្ទថនបានរៀបរាប់យ៉ាងវែងអន្លាយថា Time to Ride អាចនិយាយបានថាជាបទចម្រៀងមួយដែលប្រៀបបានទៅនឹងកញ្ចក់ឆ្លុះបញ្ចាំងអំពីការអភិរក្សនិងការអភិវឌ្ឍលើកដំកើងមរតកជាតិអាចធ្វើឲ្យប្រជាជនក្នុងនិងក្រៅប្រទេសជាច្រើនលើសកលលោកបានស្គាល់ពីសិល្បៈខ្មែរដោយទទួលបានការគោរពសាទរស្រឡាញ់និងទទួលស្គាល់អំពីវិស័យសិល្បៈនៅកម្ពុជាក្នុងនាមខ្ញុំផ្ទាល់ជាជនជាតិខ្មែរខ្ញុំសូមចូលរួមអបអរសាទរនិងកោតសរសើរក៏ដូចជាមានមោទកភាពបំផុតចំពោះស្នាដៃផលិតកររបស់ប្អូនប្រុសវណ្ណដាដែលបានបង្កើតស្នាដៃផលិតនូវបទចម្រៀង Time to Ride ដោយមានការចូលរួមវត្តមានដ៏ខ្ពង់ខ្ពស់របស់ព្រឹទ្ធាចារ្យគង់ណៃទៀតផងដោយមាន100លានការចូលទស្សនាក្នុងនោះខ្ញុំសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់នឹងបន្តលើកទឹកចិត្តក៏ដូចជាគាំទ្រដល់ប្អូនៗដើម្បីបង្កើតនូវស្នាដៃថ្មីៗបន្តទៀតដើម្បីបង្ហាញឲ្យដឹងថាខ្មែរអាចធ្វើបានបានគឺជាអុកញ៉ាដ៏ល្បីឈ្មោះមួយរូបនៅក្នុងព្រះរាជាណាចក្រកម្ពុជាហើយក៏គេដឹងថាជាម្ចាស់ផ្សារមួយដ៏ល្បីនៅក្នុងប្រទេសកម្ពុជាដែរគឺអុកញ៉ាស្រីចន្ទថនពេលនេះក៏មានការស្ងោចសរសើរទៅកាន់វណ្ណដានិងព្រឹទ្ធាចារ្យគង់ណៃដែលបានបង្កើតនូវបទចម្រៀង Time to Ride ធ្វើឲ្យអ្នករស់នៅក្នុងនិងក្រៅប្រទេសបានដឹងអំពីវប្បធម៌សិល្បៈរបស់ខ្មែរដ៏ត្រចះត្រចង់នេះបាទដូច្នេះសម្រាប់ព័ត៌មានទី1ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តបាទសូមបន្តមកកាន់ព័ត៌មានទី2ក្រុមអត្តបទដែលមានចំណងជើងថាសង្ហាអញ្ចឹងហើយតាមពិតមិត្តប្រុសអ៊ីមេងលីត្រូវជាប្អូនប្រុសភរិយានីរតនាជាការពិតណាស់ក្រោយពេលស្នេហាដែលខំសាងមកជាង5ឆ្នាំត្រូវបានបញ្ចប់ថ្មីៗនេះមេងលីក៏បានរកដៃគូស័ក្តិសមសម្រាប់នាងជាថ្មីថែមទាំងតាក់ទងគ្នាបានមួយខែទៅហើយមិនតែប៉ុណ្ណោះមិត្តប្រុសថ្មីរបស់មេងលីថែមទាំងសង្ហាមើលទៅយកចិត្តទុកដាក់នឹងរូបនាងខ្លាំងមែនទែន
យ៉ាងណាមិញថ្មីត្បិតមិត្តប្រុសថ្មីរបស់តារាស្រីរូបនេះមិនមែនជាអ្នកក្នុងរង្វង់សិល្បៈក៏ពិតមែនប៉ុន្តែរូបលោកជាប់ខ្សែស្រឡាយអ្នកសិល្បៈផងដែរដោយแฟนមិនដឹងតើតសោះថាសង្សាររបស់មិញលីគឺជាប្អូនប្រុសរបស់ភរិយាតារាចម្រៀងនីរតនាក្នុងនោះដែរតាមការបង្ហោះរូបភាពនៅលើបណ្ដាញសង្គម TikTok របស់ភរិយានីរតនាគឺមានមិញលីនិងមិត្តប្រុសហើយបានបន្ថែមនៅសំណេរយ៉ាងដូចនេះថាជាមួយប្អូនប្រុសនិងប្អូនថ្លៃដោយនាងមិនបានបញ្ជាក់ថាមិត្តប្រុសមិញលីជាប្អូនប្រុសបង្កើតឬក៏ជាបងប្អូនជាដូនមួយយ៉ាងណានោះទេគួររំលឹកផងដែរថាអៀមមេងលីគឺជាអតីតសង្សាររបស់នាយចើមបន្ទាប់ពីបែកបាក់ជាមួយនាយចើមរូបនាងបានសាងស្នេហ៍ជាមួយនិស្សិតដែលស្នាក់នៅក៏ដូចជារស់នៅប្រទេសឥណ្ឌាមួយរូបក្រោយពេលចែកផ្លូវគ្នាក៏ធ្លាយដំណឹងថាមិត្តប្រុសបានចម្ពាក់លុយនាង $780,000ហើយរូបនាងក៏បន្តសាងស្នេហ៍ជាមួយនឹងបរិសង្ហាម្នាក់ទៀតដែលនៅថ្ងៃនេះត្រូវបានគេដឹងថាជាប្អូនប្រុសរបស់ភរិយាតារាចម្រៀងនីរតនាបាទដូច្នេះសម្រាប់ព័ត៌មានទី2ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តបាទសូមបន្តមកកាន់ព័ត៌មានទី3ក្រុមអត្តបទដែលមានចំណងជើងថាតារាអនឡាញមូលីកាទិញរថយន្ត Mercedes តម្លៃជិត$160,000មួយគ្រឿងថែមទៀតអតីតតារាចម្រៀងរ៉ុកនឹងត្រូវបានគេចាត់ទុកថាជាកំពូលតារាអនឡាញម្នាក់នាពេលបច្ចុប្បន្ននោះកាលពីព្រឹកថ្ងៃទី25តុលារូបនាងបានទិញរថយន្តទំនើប Mercedes ពណ៌ខ្មៅមួយគ្រឿងថែមទៀតហើយរថយន្តនេះគឺត្រូវបានក្រុមហ៊ុនដឹកទៅឲ្យនាងដល់បូរីនៅសង្កាត់ក្រាំងធ្នងខណ្ឌសែនសុខរាជធានីភ្នំពេញតាំងពីវេលាម៉ោង 4:15 នាទីព្រឹកមកម្លេះអ្នកយកព័ត៌មានយើងបានសាកសួរមូលីកាតាមរយៈទូរស័ព្ទនៅរសៀលថ្ងៃទី25តុលាតែរូបនាងមិនបានប្រាប់អំពីតម្លៃរថយន្តនោះទេដោយគ្រាន់តែបង្ហើបយ៉ាងខ្លីថា Mercedes គឺជារថយន្តមួយប្រភេទដែលរូបនាងស្រឡាញ់នៅក្នុងចំណោមរថយន្តក្នុងក្តីស្រមៃរបស់នាងប៉ុន្តែតាមតារាដែលនិយមជិះរថយន្តប្រភេទ Mercedes បានបង្ហើបឲ្យដឹងថារថយន្តរបស់មូលីកាដែលរូបនាងទើបនឹងបញ្ជាទិញនោះមានតម្លៃជិត $160,000ឯណោះសូមបញ្ជាក់ថាត្រឹមតែរយៈពេល2ខែចុងក្រោយនេះប៉ុណ្ណោះដែលមូលីកាបានទិញរថយន្តទំនើបដល់ទៅ4គ្រឿងក្នុងពេលគៀកគ្នាក្នុងនោះកាលពីចុងខែកញ្ញារូបនាងបានទិញរថយន្តទំនើប Mac Escalade ពណ៌ខ្មៅមួយគ្រឿងតម្លៃ$750,000ហើយនៅខែតុលារូបនាងបានទិញរថយន្តទំនើបដល់ទៅ3គ្រឿងគឺម៉ាកខុសគ្នាក្នុងនោះគឺមានរថយន្ត Ferrari 48 GTB ពណ៌ក្រហមតម្លៃ$340,000រថយន្ត BMW តម្លៃ$800,000និងរថយន្តចុងក្រោយ Mercedes ពណ៌ខ្មៅថ្លៃជិត $160,000ដែលគ្រាន់តែសរុបអំពីតម្លៃរថយន្តខាងលើរូបនាងចំណាយដល់ទៅខ្ទង់ជាង$100,000ទៅហើយដែលឡែកសម្រាប់រថយន្តដែលមូលីកានិងស្វាមីរបស់នាងលោកហុងមាននុនហើយឆានុនបានជិះជាប្រចាំមុនទៅទិញរថយន្ត4គ្រឿងនោះមានដូចជា Ford Raptor, Joker និង Range Rover ជាដើមតាមរយៈការចំណាយលុយលេងម៉ូតរថយន្តខាងលើនេះបញ្ជាក់ថាមូលីកាគឺស្ថិតនៅក្នុងលំដាប់ជួរមុខគេក្នុងការជិះរថយន្តប្រណិតដែលមានតម្លៃខ្ពស់នាពេលបច្ចុប្បន្ន
ខណៈពេលចុងក្រោយនេះទស្សនិកជនសង្កេតឃើញថាអ្នកលក់អនឡាញល្បីៗមួយចំនួនហាក់ស្ងប់ស្ងាត់សកម្មភាពទៅវិញពោលគឺមានតែមូលីកាដែលមានសកម្មភាពលេចធ្លោជាងគេទាំងការលេងម៉ូតរថយន្តនិងសកម្មភាពសប្បុរសធម៌របស់នាងជាបន្តបន្ទាប់ចាប់តាំងពីមុនផ្ទុះ COVID-19 រហូតដល់ពេលបច្ចុប្បន្ននេះគួរកត់សម្គាល់ថាមូលីកាក្រោយពេលផ្អាកពីអាជីពចម្រៀងមួយអន្លើរូបនាងបានក្លាយទៅជាអគ្គនាយិកាក្រុមហ៊ុន Molika Beauty Trading Co Ltd ដែលនៅពេលនេះរកស៊ីកាន់តែកកធំឡើងធំឡើងទើបធ្វើឲ្យរូបនាងមានជីវភាពផ្លាស់ប្ដូរស្ទើរតែ160ដឺក្រេបើយើងប្រៀបធៀបពីមុនរហូតមកទល់នឹងពេលបច្ចុប្បន្ននេះមូលីកាមានផ្ទះវិឡាដល់ទៅ2ផ្សេងគ្នារថយន្តទំនើបសរុបជាង6គ្រឿងគណៈពេទ្យការឡើងមកដល់ចំណុចនេះមូលីកាថារូបនាងមិនដែលភ្លេចប្រវត្តិមានដើមទុនចេញត្រឹមតែ300ដុល្លារអំពីការលក់ជ្រក់ជើងមាន់តាមអនឡាញនោះទេហើយរូបនាងថាដោយសារតែមហាជនគាំទ្រអាជីវកម្មរបស់នាងនៅពេលកន្លងមកទើបរូបនាងមានថ្ងៃនេះហេតុនេះរូបនាងគឺត្រូវតែបន្តការងារសប្បុរសធម៌ទៅមុខទៀតតាមលទ្ធភាពដែលអាចធ្វើទៅបានអតីតតារាចម្រៀងមូលីកាដែលបានចាប់ដៃគ្នាជាមួយតារាសម្ដែងលោកហុងមៀននុនជាង2ឆ្នាំនឹងទទួលបានចំណងដៃកូនស្រីម្នាក់ឈ្មោះថានុនច័ន្ទមូនីតាអាយុជាង2ឆ្នាំនោះថាដើម្បីការពារក្រុមហ៊ុនរូបនាងឲ្យមានភាពរឹងមាំថែមទៀតរូបនាងបានចុះហត្ថលេខាសហការជាមួយនឹងក្រុមហ៊ុនមេធាវីមួយដែលមានឈ្មោះថា HSN Law Group កាលពីថ្ងៃសុក្រទី22ខែកក្កដាឆ្នាំ2022រយៈពេល1ឆ្នាំផងដែរប៉ុន្តែតាក់ទងទៅនឹងគម្រោងយកកូនថែមនឹងពេលវេលានៃការឡើងឆាកតន្ត្រីសាជាថ្មីមូលីកាថារូបនាងមិនទាន់ត្រៀមខ្លួនពពោះនោះទេគណៈពេលដែលអាជីពចម្រៀងរូបនាងនៅតែស្រឡាញ់ហើយនៅពេលវេលាសមស្របរូបនាងនឹងផលិតបទចម្រៀងផ្ទាល់ខ្លួនចេញនៅលើផេកផ្លូវការរបស់នាងបាននេះគឺជារថយន្តទំនើបមួយគ្រឿងទៀតរបស់មូលីកាដែលមានតម្លៃ160,000 ដុល្លារហើយជាប្រភេទរថយន្តក្នុងក្តីសម័យរបស់នាងផងដែរបាទសម្រាប់ព័ត៌មានទី3ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe ចុងក្រោយជូនពរដល់ពុកម៉ែបងប្អូនជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងទីកន្លែង